បងប្អូនដឹងថាជាមួយនឹងទូរស័ព្ទរបស់យើងនឹងគឺវាមានមុខងារមួយដែលអាចធ្វើការអានអក្សរយើងបានជាពិសេសគឺវាស្គាល់ជាមួយនឹងភាសាខ្មែររបស់យើងទៀតគុណណាស់ឲ្យ AI បង្កើតរូបស្អាតស្អាតនិងអាចតាំងជា profile បានទៀតខ្ញុំបានធ្វើការប្រើប្រាស់នៅលើកម្មវិធី Facebook ឃើញថាវាដំណើរការធម្មតាហើយនឹងកម្មវិធីមួយចំនួនទៀតក៏វាដំណើរការដែរអញ្ចឹងដំបូងគេយើងចូលមកកាន់ Play Store មកហើយយើង search កម្មវិធីមួយមានឈ្មោះថា Android Accessibility Suite ហើយជាកម្មវិធីមួយនេះអញ្ចឹងយើងធ្វើការ search ឲ្យដំឡើងកម្មវិធីមួយនឹងមកវាជាមុខងាររបស់ Google ណាយើងធ្វើការជួយបន្តដំឡើងអញ្ចឹងបន្តពេលដំឡើងហើយយើងចូលមកកាន់ setting មកខ្ញុំសូមចូលមកកាន់ setting បន្តទៀតយើងអូសចូលក្រោមបងប្អូនចូលមកកាន់កន្លែង accessibility នេះបន្តទៀតយើងចូលមកកាន់កន្លែង install app ហើយក្នុងនោះយើងនឹងឃើញ option មួយមានឈ្មោះថា select to speak ចឹងយើង select ត្រង់ហ្នឹងមកយើងត្រូវការបើក option មួយនេះហើយយើងត្រូវការ customize វាសិនចឹងចូលមកកាន់ត្រង់ហ្នឹងបន្តទៀតកន្លែងនេះគឺយើងត្រូវការ touch ណាយើងចុច button power ហើយនិង button តម្លើង select ដើម្បី activate មុខងារ select to speak ហ្នឹងចឹងមកខ្ញុំចុចតំណាងនេះគឺវា activate ឲ្យឃើញហ៎ប៉ុន្តែក្នុងនោះគឺយើងត្រូវការសេរីវាស្គាល់ភាសាខ្មែរសិនយើងត្រឡប់មកក្រោយមកយើងចុចមកកាន់ setting ត្រង់នេះបន្តទៀតយើងចុចមកកាន់ touch to speak setting កន្លែងត្រង់ហ្នឹងគឺបងប្អូន select ខាងលើគេនេះធម្មតាដំបូងគឺវារើស Samsung Touch to Speech Engine ណាកន្លែងហ្នឹងគឺយើងត្រូវការ Touch ខាងក្រៅវិញគឺ Touch from Google បន្តមកទៀតកន្លែង language ភាសានេះគឺយើងត្រូវការរើសភាសាខ្មែររបស់យើងតែប៉ុណ្ណឹងគឺរួចរាល់ហើយអញ្ចឹងកន្លែងនេះគឺ speed មានន័យថាល្បឿនមកវិញយើងចង់វាលឿនឬក៏យឺតយើងអូសរបាតាមហ្នឹងទៅអូសមកស្ដាំលឿនអូសទៅឆ្វេងឬយឺតអញ្ចឹងទៅអញ្ចឹងក្នុងនោះខ្ញុំអាចត្រឡប់មកក្រោយវិញខ្ញុំគាត់ឲ្យចូលកាន់លឧទាហរណ៍ចូលមកកាន់ Facebook ហើយខ្ញុំចង់ឲ្យវាអានខ្ញុំគាត់ឲ្យចុចតម្លើងសលេងហើយនឹងប៊ូតុង power ចុចតាណាគ្នាគឺវា activate ដែរអញ្ចឹងខ្ញុំគាត់ឲ្យប៉ះមកកម្មវិធីនេះរូបវត្តធំចេញពីរូបបានស្អាតឃើញទេវានឹងនិយាយភាសាខ្មែរយើងតែម្ដងអញ្ចឹងវាស្គាល់តាមអក្សរយើងសលេងអរគុណច្រើនខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត